ស្ថាបត្យកម្មលំនៅឋានដ៏ទំនើបបានរំលេចឡើងនៅលើទឹកដីអង្គរក្រុងសៀមរាបដែលស្ថិតនៅវិថីនៃខ្សែក្រវាត់ក្រុងក្រោយភូមិបពធរមានសួនលំហែកាយស្រស់បំព្រងប្រណិតភាពក្នុងគេហដ្ឋានត្រូវបានរចនាយ៉ាងផ្ចិតផ្ចង់ក្រោមគំនិតច្នៃប្រឌិតបែបស៊ីវិល័យតម្រូវគ្រប់អតិថិជនក្នុងតម្លៃដ៏ប្រកួតប្រជែងមានវិឡាឃ្វីនវិឡាធ្វីនលីងហោវសបហោវសាទំនើបអានហែលទឹកនិងក្លឹបហាត់ប្រាណសូមស្វាគមន៍ការមកទស្សនាផ្ទះគំរូពិតនិងសាកសួរព័ត៌មានលម្អិតពីបូរី The Premier Angkor Palace ក្រុងសៀមរាប